លោកគ្រូបរៀនកូននៅក្នុង AB School កម្ពុជាគ្រូយកបេះដូងទៅបរៀនកូនបានតែលោកគ្រូបរៀនដោយស្មោះត្រង់ហើយសន្យាដោយសម្ដីកិត្តិយសខ្លាចតែកូនអត់ខំខ្លាចតែកូនអត់ប្រឹងខ្លាចតែកូនប្រឹងណាស់ប្រឹងតែមកប្រាវទៅហើយកូនធម្មតាអាហ្នឹងអត់ហ៊ាននិយាយទេតែបើកូនរៀនធម្មតាធម្មតាឲ្យខ្លាចជាការសរសើរបែបអចិន្ត្រៃយ៍តាមរយៈ AB School Cambodia នេះកូននឹងខ្លាចជាមនុស្សម្នាក់ដែលមានសមត្ថភាពលើផ្នែកមុខវិជ្ជាភាសាខ្មែរដោយឥតដឹងខ្លួនហើយមនុស្សស្មានថាអញអាហ្នឹងចឹងឯងងប់ណ៎ណ៎ពួកមានច្រើនគ្នាគេប្រើភាសាហ្នឹងជាមួយលោកគ្រូហើយសប្បាយចិត្តតែគ្មានអីចង់បានវិញក្រៅពីសប្បាយចិត្តហើយពួកយើងទាំងអស់គ្នាជាស្មារតីមិនបានបើកលេងកន្លែងលបែងស៊ីសងទេចឹងតែងតែសរសើរអ្នកបើកសាលារៀនអ្នកបើកមន្ទីរពេទ្យអ្នកបើកកន្លែងលេងកីឡាធ្វើឲ្យគេស្អាតធ្វើឲ្យគេជាធ្វើឲ្យគេចេះសូមលំអោនកាយដោយសេចក្តីគោរព E School Cambodia ដល់នៅចំណេះជំនាញចំណូល